ជាធម្មតាខ្ញុំបង្ហាញតែពីផ្កាដែលនៅក្នុងកន្ត្រកស្រាប់ស្រាប់អត់ដែរបង្ហាញពីសកម្មភាពនៃការរៀបការអញ្ចឹងថ្ងៃនេះដោយសារតែមានភ្ញៀវគាត់កំមង់ផ្កាអញ្ចឹងខ្ញុំក៏ថតបង្ហាញពីសកម្មភាពនៃការរៀបការជាទូទៅផ្កាក្នុងកន្ត្រកនេះគឺខ្ញុំអាចរៀបជូនបានតាមទំហំកន្ត្រកនិងការកំមង់របស់ភ្ញៀវអញ្ចឹងសម្រាប់កន្ត្រកយើងគឺវាមាន3ខ្នាតខ្នាតធំខ្នាតកណ្ដាលហើយនិងខ្នាតតូចសម្រាប់ខ្នាតធំជាធម្មតាយើងអាចដាក់បាន10គុំ8គុំក៏ដាក់បានដែរសម្រាប់ខ្នាតកណ្ដាលយើងដាក់បាន6គុំឬក៏5គុំសម្រាប់ខ្នាតតូចយើងដាក់បាន3គុំអញ្ចឹងជាដំបូងមុននឹងយើងធ្វើការរៀបយើងត្រូវរៀបចំដែកជាមុនសិនដែកព្យួរជាមួយនឹងកន្ត្រកជាមួយនឹងសំណាញ់ជាធម្មតាខ្ញុំប្រើសកៃដូងម៉ត់ខ្ញុំអត់ប្រើសកៃដូងមកផ្ទះទេអញ្ចឹងហើយខ្ញុំក៏បានដាក់សំណាញ់សម្រាប់កុំឲ្យវាចេញទៅក្រៅកន្ត្រកណាហើយមូលហេតុដែលខ្ញុំប្រើសកៃដូងម៉ត់គឺដោយសារតែចកៃដូងមកវាងាយស្រួលក្នុងការជក់ទឹកជាងហើយវារក្សាជីបានយូរជាងអញ្ចឹងជាដំបូងយើងរៀបចំសំណាញ់ហើយយើងដាក់ចកៃដូងពាក់កណ្ដាលហើយខ្ញុំក៏បានរៀបចំដែកលួសទុកជាស្រេចសម្រាប់ព្យួរហើយដែកលួសក៏សំខាន់ដែរសម្រាប់ដែកលួសគឺខ្ញុំបានដាក់ពីរគូគ្នាដោយសារតែសុវត្ថិភាពនៃដែកលួសគឺសំខាន់ដោយសារតែផ្កាកត្រកកណ្ដាលនិងត្រកដកធំគឺវាមានទម្ងន់វាធ្ងន់គួរសមបូកជាមួយនឹងការដែលយើងបាញ់ទឹកឬក៏យើងសូចទឹកទៅវាជក់ទៀតវារឹតតែធ្ងន់អញ្ចឹងដើម្បីសុវត្ថិភាពយើងត្រូវច្បាស់លាស់ជាមួយនឹងដែកហ្នឹងមែនតើអញ្ចឹងខ្ញុំមិនត្រឹមតែចងទេខ្ញុំយកដែកកាប់មូលវាទៀតដើម្បីជាភាពច្បាស់លាស់កុំឲ្យមានបញ្ហានៅពេលដែលភ្ញៀវយកទៅដាក់ហើយវាមានការធ្លាក់ឬមួយក៏ត្រូវកូនក្មេងខាងក្រោមណាអញ្ចឹងយើងក៏ធ្វើការចងហើយយើងក៏មូលជាមួយលួសឲ្យប្រកាសបញ្ជាថាវាច្បាស់លាស់មិនមានបញ្ហាក្រោយពេលដែលយើងដាក់ផ្កាហ្នឹងអញ្ចឹងបន្តមកទៀតបន្ទាប់ពីយើងដាក់ឆ្កែដងពាក់កណ្ដាលយើងក៏ចាប់បានកាត់ផ្កាចេញពីដែកលួសដែលយើងកាត់ជាគុំតូចៗហ្នឹងអញ្ចឹងយើងបានដាក់ចំណែកកន្ត្រកនេះខ្ញុំដាក់ចំនួន5គុំដោយសារភ្ញៀវគាត់កំង5គុំអញ្ចឹងហើយយើងក៏ធ្វើការចងសិនដើម្បីឲ្យវាមានលំនឹងហើយដើម្បីយើងស្រួលក្នុងការធ្វើការអញ្ចឹងយើងក៏ធ្វើសកម្មភាពដដែលៗនេះគឺយើងរើសចំនួនផ្កាដែលយើងស្រឡាញ់ចំនួនពណ៌តាមចំនួនចិត្តរបស់ភ្ញៀវសម្រាប់ភ្ញៀវគាត់ស្រឡាញ់ចម្រុះពណ៌ប៉ុន្តែគាត់សនុំពណ៌យកពណ៌ស្វាយយើងច្រើនអញ្ចឹងខ្ញុំក៏បានដាក់ពណ៌ចម្រុះឲ្យគាត់3ហើយពណ៌ស្វាយឲ្យគាត់2ដែលសាររវិមានចំនួន5អញ្ចឹងពណ៌ដែលខ្ញុំរើសខ្ញុំមានអូគីដេប្រភេទអូគីដេផ្កាតូចពណ៌ឈាមជ្រូកអូគីដេផ្កាធំពណ៌សបដោស្វាយពណ៌លឿងហើយនិងពណ៌ស្វាយអញ្ចឹងយើងក៏ធ្វើការទាំងរៀបវាហើយយើងចងនេះបានថាចងយករៀងសិនដើម្បីឲ្យវាឈោងងាយស្រួលក្នុងការយើងមើលថាវាសមឬមិនសមអញ្ចឹងហើយយើងក៏បន្តការធ្វើទៀតដោយសារការយើងត្រូវផ្ចិតចង់ដែរជាមួយនឹងការកាត់បើកាត់ស្រួលបាក់ដោយសារអូគីដេគឺវាមានភាពងាយស្រួលនឹងផុយតែម្ដងតែយើងធ្វើតាមត្រូវរឿងបាក់ផ្កាឬបាក់ផ្កាលែងស្អាតទៅភ្ញៀវគាត់លែងស្រឡាញ់ហើយអញ្ចឹងយើងត្រូវតែប្រយ័ត្នប្រយែងតិចជាមួយនឹងផ្កាអូគីដេអញ្ចឹងហើយយើងក៏បន្តក្នុងការចងឲ្យគ្រប់ចំនួនគុំរបស់ភ្ញៀវដែលកំងអញ្ចឹងជាធម្មតាខ្ញុំតែងតែប្រឹកប្រែងជាមួយនឹងការចងឬមួយក្នុងការរៀបដោយសារតែជាធម្មតានេះវាកើតចេញពីការឡាញ់ទៅយើងអាចធ្វើបានបើមិនជាយើងអត់មានការឆ្លាញ់ទីយើងធ្វើបានទេបន្ទាប់ពីយើងចងហើយយើងក៏ញាត់ចកៃដូងហើយបញ្ជាក់ចកៃដូងម៉ត់និងចកៃដូងប្រទេសយើងអាចប្រើបានដូចគ្នាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំចូលចិត្តប្រើចកៃដូងម៉ត់ជាងដោយសារចកៃដូងម៉ត់វាងាយស្រួលក្នុងការឲ្យអូគីដេចាប់ឬហើយវាងាយស្រួលក្នុងការជក់ទឹក
ជក់ទឹកជក់ជីអញ្ចឹងណាបន្ទាប់ពីយើងដាក់ហើយយើងក៏សរសេរសំណាញ់ឲ្យស្អាតកុំឲ្យវាបបាត់បបាយចាញ់ហើយជាពិសេសកន្លែងខ្ញុំមានហ្វ្រីពេលដែលខ្ញុំរៀបហើយខ្ញុំហ្វ្រីជីផ្កាជូនពីពួកឯផ្កានេះយើងត្រូវចែកដងតាមមុខក៏វាមិនគ្រប់គ្រាន់ដែរត្រូវការជីបំប៉នអញ្ចឹងជីនឹងវាអាចមានសុពលភាពរយៈពេលបានពីសប្តាហ៍ទៅមួយខែដែរបន្ទាប់ពីយើងដាក់ជីដាក់អីហើយគឺវាមានសភាពរៀបរយហើយអញ្ចឹងដូចជាអត់មានបញ្ហាអីទេគឺវាស្អាតតែម្ដងអញ្ចឹងយើងក៏ផ្ទៀងផ្ទាត់ម្សាទៀតជាមួយនឹងផ្កាថាវាមានខ្វះចន្លោះកន្លែងណាទេឬមួយក៏វាមើលទៅឆ្កោងកន្លែងណាទេហើយយើងមើលទៅលើផ្កាមួយមួយថាវាមានបញ្ហាបាក់ឬមួយក៏មានបញ្ហាស្អុយអីយើងកាត់វាចេញកុំឲ្យទៅដល់ដៃភ្ញៀវគាត់ថាយើងដាក់ផ្កាអត់ល្អឲ្យគាត់ណាអញ្ចឹងហើយបន្ទាប់ពីយើងផ្ទៀងផ្ទាត់ហើយគឺវាបានលទ្ធផលចុងក្រោយគឺចំនួន2កន្ត្រកតែខ្ញុំរៀបតេស្តតាមកន្ត្រកទេហើយខ្ញុំធ្វើការវេចខ្ចប់ជូនឲ្យស្អាតព្រោះផ្កានេះពេលដឹកតាយើងអត់វេចខ្ចប់គឺអត់ស្អាតទេចុងបញ្ចប់នៃវីដេអូគឺបានដឹកជូនភ្ញៀវដោយចប់ជាស្ថានពរ Happy Ending ដល់អ្នកទាំងអស់គ្នាដែលមានតម្រូវការតាក់ទងនឹងការរៀបផ្កាឬមួយក៏រុក្ខជាតិលម្អផ្សេងៗអាចតាក់ទងបានជាមួយនឹងសួននគររាជ598អរគុណសម្រាប់ការទស្សនាវីដេអូ